សូមគោរពជំរាបសួរពុកម៉ែបងប្អូនជាទីរាប់អានខ្ញុំសូមជូនព័ត៌មានក្រុមចំណងជើងថាបើមើលហើយមានក្តីសុខចំនួនបាក់អហួយគូកំណត់ភរិយាឆ្នាំនេះកំពូលតារាចម្រៀងព្រឹទ្ធសវត្ថបាទសតតែលេងសប្រាយភរិយានៅមាត់សមុទ្របាទទាំងយប់បាទអញ្ចឹងរួចមងរួចពោលយ៉ាងខ្លីថាសូមរំលឹកឡើងវិញបន្តិចផងដែរថាលោកព្រឹទ្ធសវត្ថគឺជាកំពូលតារាចម្រៀងដ៏ល្បីឈ្មោះម្នាក់ហើយក៏ទៅតែបាទទទួលប្រមងារជាអកញ្ញានៅពេលថ្មីថ្មីនេះផងដែរមានបទចម្រៀងពីរូបរស់ជាច្រើនណាស់របស់លោកដែលនៅបំពេអារម្មណ៍អ្នកគ្រប់ត្រូលតែមកទល់នឹងពេលនេះពិសេសបាទតាក់ទងនឹងបទមនោសញ្ចេតនាតែម្ដងហើយក៏មានអ្នកចម្រៀងបាទដូចជាពុកម៉ែបងប្អូនភិកច្រើនបាទទៅច្រៀងលេងកំសាន្តតាមទីកន្លែងផ្សេងៗបាទមិនដែលដាច់ឡើយបច្ចុប្បន្នតារាប្រុសរូបសង្ហាម្នាក់នេះកំពុងតែជ្រោកក្រោមផលិតកម្មកឡាក់ស៊ីនវត្ត្រានិងកំពុងសាងក្តីសុខគ្រួសារដ៏តូចមួយរបស់ខ្លួនបាទតារាប្រុសបានមិនឃើញចាស់រូបនេះបាទបានរៀបការជាមួយនារីដ៏ស្រស់ស្អាតសុភីម្នាក់ឈ្មោះឡុងស្រីមុំមកតាំងពីឆ្នាំ1997បាទមកម្លេះនៅទីក្រុងភ្នំពេញហើយពេលនោះអ្នកទាំងពីរក៏បានមានកូនធំធំអស់ហើយសុទ្ធតែប្រុសតែម្ដងចំនួន3នាក់បាទទី1គឺឈ្មោះបាសវត្តមនីវ័នបាទប្រុសកណ្ដាលឈ្មោះបាសវត្តមនីនៀនិងកូនប្រុសពៅឈ្មោះសវត្តបាសរីវ័នចំណែកកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2022កន្លងទៅផុតប៉ុន្មានថ្ងៃនេះលោកព្រះសវត្តរួចធ្វើកម្មវិធីគូកំណើតទូចមួយគណៈរសាមកសប្រាយភរិយាខ្លួននៅមាត់សមុទ្របាទតែម្ដងមើលទៅសាមញ្ញតែសប្បាយនិងកក់ក្ដៅណាស់អង្គញាព្រះសវត្តពូជពេលថាបែបនេះទៅកាន់លោកជំទាវបាសវត្តស្រីមុំរីករាយថ្ងៃកំណើតប្រពន្ធសម្លាញ់ស្នាមញញឹមរបស់ចៃចែពេលនៅចិត្តប្តីនិងកូនកូនហាហាបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តាឡាញនិង Subscribe ទៅកាន់ឆ្នែលរបស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា